ជម្រាបសួរបងប្អូនខ្មែរទាំងអស់គ្នាអトレーនីខ្ញុំនឹងនាំបងប្អូនទៅមើលបងប្អូនប្រជាជនខ្មែរយើងនៅក្នុងនំប៉ុនម៉ាណាប៉តូប្រទេសញូហ្សេឡង់ដែលពលគាត់កំពុងតែធ្វើមហោបត្រៀមទទួលប៉ុនចូលឆ្នាំថ្មីប្រពៃណីខ្មែរយើងនៅក្នុងប្រទេសញូហ្សេឡង់នេះឯងអញ្ចឹងនៅក្នុងនេះពលយើងនឹងនាំបងប្អូនទៅមើលការធ្វើមហោបរបស់គាត់នៅក្នុងវត្ត មានតែយើងធ្វើមហោបនេះនៅក្នុងវត្តដើម្បីដឹកជញ្ជូនទៅកន្លែងជួបជុំតែកហៅតាហលដើម្បីត្រៀមបុនចូលឆ្នាំប្រពៃណីខ្មែរអញ្ចឹងនៅទីនោះយើងជឿថានឹងមានការច្រៀងរំរែកបែបប្រពៃណីខ្មែរហើយក៏ដូចនឹងមានការជួបជុំពីតារាចម្រៀងខ្មែរយើងដែលគាត់មកពីមកពីប្រទេសខ្មែរមកច្រៀងជូនប្រជាជនខ្មែរយើងនៅទីនេះដែរអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងនាំបងប្អូនទៅមើល អរសិស្សកម្មភាពរបស់គាត់ផងហើយក៏សូមគោរពអញ្ជើញដល់អ៊ំពូមីងបងប្អូនលោកយីលោកតាដែលគាត់នៅក្នុងតំបន់មហាណាវតូទាំងអស់គ្នាក្តីក៏ដូចជានៅក្បែរក្បែរនឹងក្តីសូមគោរពអញ្ជើញមកចូលរួមកម្មវិធីនេះទាំងអស់គ្នាដោយសារតែពួកយើងសកម្មមែនទែននៅថ្ងៃនេះគឺពួកយើងបាននាំគ្នាធ្វើមហូបដើម្បីត្រៀមអ៊ំពូមីងនិងបងប្អូនទាំងអស់ បងបានมหោបជុំជុំនេះក៏ដូចជាការចូលរួមបន់ចូលឆ្នាំប្រពៃនេះយើងផងដែរហើយសូមបញ្ជាក់ថានៅក្នុងការវិធីនោះឯងគឺយើងមានมหោបប្រហែល4 5មុខដើម្បីត្រៀមជូនដើម្បីអំពុមីងពិសារផងហើយនឹងចូលរួមស្ដាប់បទចម្រៀងខ្មែរយើងព្រោះយើងទទួលអំអញ្ជើញតារាចម្រៀងខ្មែរយើងចំនួន2រូបនិងអ្នកភ្លេង1រូប តំបីច្រៀងជូនបងប្អូនទស្សនាកំសានណាហើយនៅក្នុងនេះនេះបងប្អូនឃើញយើងមានច្រើនទៅឈ្មោះម្ហូបគេហៅថាសំឡោផលូវសាច់ជ្រូកហើយមានមន់ស្ងោក្តីក៏ដូចមានស្លាប់មុតបំពងក្តីលាក់នឹងលាក់អញ្ចឹងទៅអញ្ចឹងម្ដងហើយម្ដងទៀតក្នុងវីដេអូនេះខ្ញុំគៀនឲ្យច្រើនចូលក្រុមអញ្ជើញអង្គពូមីងបងប្អូនទាំងអស់តែនៅក្នុងតំបន់ម៉ាណាវ៉ាទូក្នុងប្រទេសញូហ្សេឡង់សូមក្រុមអញ្ជើញមកកម្មវិធីនារល្ងិចនេះ ដើម្បីឲ្យពួកយើងបានធ្វើរឿងជុំគ្នានោះគឺបនចូលឆ្នាំខ្មែរហើយយើងនឹងជួយយមរកថាវិការមួយចំនួនជូនជូនទៅដល់បច្ចាវអត្តកាវាត់នៅទីនេះក្តីឬក៏ឬក៏ចាវាត់ដើម្បីចូលរួមចំណាយកសាងវត្តយើងព្រោះយើងត្រូវការថាវិការមួយចំនួនដើម្បីជួយឧបត្ថម្ភដល់វត្តអារាមនេះដែរ អូខេបងប្អូនចឹងកុំផ្លិចអញ្ជើញមកដល់អ្នកនីអង្គពូមេញបងប្អូនទាំងអស់គ្នាហើយបងប្អូនដែលគាត់នៅឆ្ងាយឆ្ងាយនេះហិគឺជាវត្តខ្មែរយើងនៅក្នុងតំបន់ម៉ាណាវតូប្រទេសញូហ្សេឡង់នេះឯងដែលខ្ញុំបានថតនូវទតុភាពមួយចំនួនដូចបងប្អូនឃើញគឺយើងនៅប្រកានភ្ជាប់នៅប្របៃនេះខ្មែរណាគឺមានច្រើនហើយយើងតែងតែមកជួបជុំគ្នានៅរៀងរាល់ពេលដែលមានបុណ្យទានជាតិដោយជាបន់ភ្ជុំបន្ធ បងចូលឆ្នាំខ្មែរយើងតែងតែមកប្រ rup នៅទីនេះឯងបងប្អូនខ្ញុំមានប៉ុណ្ណឹងជប់គ្នាវីដេអូក្រោយជម្រាបលាកុំភ្លេចជួយ share វីដេអូនេះបន្តផងអរគុណ